វិញហើយខ្ញុំអត់បានបើកសំឡេងទៀតមិញថតបានទេបាទអញ្ចឹងយើងត្រូវ start មកដើម្បីឲ្យវាចាប់ផ្ដើមទៅឡើងអញ្ចឹងខ្ញុំចុច start មកបាទអញ្ចឹង start នៅឡើយនេះគឺយើងចាំបន្តិចសិនខ្ញុំចុចនេះដោយសារតែនេះវាកំពុងដើរវារៀងយឺតបន្តិចអូខេអញ្ចឹងឡើយនេះដោយសារវារៀងយឺតយើងចាំបន្តិចសិនឲ្យវាចូលដល់ផ្ទាំងមួយទៀតសិនពេលខ្ញុំសុំzoom មួយសិនចុះឥឡូវ zoom មិនចេញទៀតនេះចំបាច់ចេះអូខេអញ្ចឹងនេះយើងខ្ញុំគាត់ថាមើលឃើញអាសាយនៅលើអេក្រង់យើងក៏មានដូចគ្នាអញ្ចឹងដែរអូខេទី1គឺ language to install language to install នេះយើងត្រូវរើសមកថា OS ដែលយើងចង់បន្លាហ្នឹងយើងយកភាសាគេអញ្ចឹងឡើយនេះអត់មាន error ទេគឺវាមានតែមួយទេប៉ុន្តែបើសិនបើក្នុងករណីវាជាប្រភេទ multi language យើងត្រូវរើសឧទាហរណ៍ថាបើសិនយើងប្រើទូទៅគឺអង់គ្លេសប៉ុន្តែបើសិនជាឧទាហរណ៍យើងទៅធ្វើការរោងចក្រតម្លើងមកចឹងដាក់អង់គ្លេសអត់ទេបាទគឺត្រូវដាក់អក្សរចិនអញ្ចឹង language នេះគឺ OS ភាសាដែលយើងចង់បង្ហាញនៅលើ OS របស់យើងភាសាអីទី2 time currency format អញ្ចឹងគឺខ្ញុំយក United States ទៅដែរទី3 keyboard វាមានច្រើនអញ្ចឹងបញ្ជាក់នៅកន្លែងនេះគឺយើង scroll ឲ្យស្រួលបួលយើងចុចអាសញ្ញាព្រួយចិត្តនេះឡើងតែ2 3មកដល់ហើយនេះអញ្ចឹង default របស់វាគឺវាជាប់ US ប៉ុន្តែយើងប្រើគឺអត់ប្រើ US ទេគឺយើងត្រូវយក US យើងត្រូវយក United States International បាទនៅពីខាងលើ US នឹងតា2ទេបាទ United States International ហើយបើសិនជាក្នុងករណីថាកន្លែងហ្នឹងរើសខុសវាមានបញ្ហាអីទេបើរើសខុសអានេះយើងអាចកែវាពេលក្រោយនៅពេលដែលយើងឡើងរួចបាទ scroll ឡើងមកលើនេះអានេះ US លើ US មួយ States International ណាអូឃើញទេសិលជីអូខេដល់អញ្ចឹងខ្ញុំយក United States International មកបន្តទៀត next ទៀត next ហើយយើងចុចលើពាក្យ install now ចឹងកន្លែងនេះគឺយើងត្រូវចាំបន្តិចសិនអូខេគ្នាយើងមកដល់កន្លែងនេះនៅតោះអ្នកមកអត់តាន់ដល់មានទេអូខេកន្លែងនេះយើងត្រូវរើសមក Windows 10 ចុះ Windows 10 នៅកន្លែងនេះវា Windows 10 Pro ទាំងអស់អ្វីដែលខុសគឺខុសកន្លែងនេះវាមាន SSD DLA OEM មានអីយ៉ាងមកឥឡូវខ្ញុំមើលសិន SSD គេ standard installation អូខេអានេះតាក់ទងសម្រាប់អ្នកមាន license key ផ្ទាល់ខ្លួនយើងអត់មានទេ digital license key ក៏អត់ដែរអូខេអញ្ចឹងកន្លែងនេះយើងយក STD មក standard installation បាទអញ្ចឹង default គឺ STD ហ្នឹងអញ្ចឹងយើងយក STD ហ្នឹងមក
ហើយកន្លែងនេះយើងអាចមើលដឹង3264គឺដាក់កន្លែងនេះគុណ64គឺ64 bit បាទអញ្ចឹងយើងយក64ហ្នឹងមកហើយ next តោះនេះកន្លែងនេះបាទ next មកបាទគ្នាយើងអ្នកទៅមកក្រោយចាំខ្ញុំចាវីដេអូឲ្យហើយខ្ញុំជួយ support ទៀតអូខេមកដល់កន្លែងនេះ license team អញ្ចឹង license team នេះយើងត្រូវបាទ accept មក accept license team ណា accept license team ហើយ next ទៀតបាទតោះនេះកន្លែង accept license team នេះជាតោះនេះអូខេបាទ next ទៀតតោះនេះអត់តមានទេអូខេ next មក next ហើយកន្លែងនេះគឺកន្លែងសំខាន់កន្លែងនេះវាមានពីរ upgrade install Windows keep file setting and application ទី2នេះគឺ custom យើងរើសយកជំរើសទី1ក្នុងករណីដែលយើង upgrade Windows របស់យើងនឹងពី version 1ទៅ version 1ឧទាហរណ៍ថាខ្ញុំពីមុនខ្ញុំប្រើ Windows 10ឥឡូវខ្ញុំចង់ដូរមកប្រើ Windows 11ប៉ុន្តែខ្ញុំចង់ទុករាល់កម្មវិធីអីផ្សេងៗដែលខ្ញុំមានពីមុនគឺទុកនៅដដែលប៉ុន្តែខ្ញុំ upgrade OS ពី version 1ទៅ version 1ទៀតអានេះយើងត្រូវយកអាខាងលើអាកន្លែងខាងក្រោម custom នេះមានន័យថាយើង set up Windows ថ្មីអត់មាន upgrade ពី version 1ទៅ version 1ទេគឺយើងចង់ set up ថ្មីហើយពីច្រើនហើយពេលណាកុំព្យូទ័រដែលមេរោគចូលច្រើនអាហ្នឹងគឺត្រូវ set up ថ្មីហើយយើងអាច upgrade វាបានអញ្ចឹងយើងត្រូវបាទអញ្ចឹងបញ្ជាក់យកមួយណាអាស្រ័យទៅលើជំរើសប៉ុន្តែនៅក្នុងការអនុវត្តនេះគឺខ្ញុំយក custom នេះហើយមួយទៀត custom នេះយើងយកសម្រាប់កុំព្យូទ័រថ្មីដែលអត់ទាន់មាន OS អាហ្នឹងក៏យើងត្រូវតែយកមួយហ្នឹងដែរយើងអាចយក upgrade បានទេអូខេអញ្ចឹងយក custom មកហើយយើងឃើញនៅកន្លែងនេះគឺគេដាក់ថា unlocate space hardkey ដំបូង free space hardkey អញ្ចឹងមកដល់កន្លែងនេះគឺយើងត្រូវធ្វើការងារតាក់ទងទៅនឹងការចែក partition ឬក៏ការចែកត្រាយអញ្ចឹងការចែក partition នៃការចែកត្រាយនេះគឺសំខាន់ដោយសារអីកុំព្យូទ័រយើងទិញមកថ្មី set up Windows ថ្មីអូខេ fine អត់មានអីទេដោយសារអីវាអត់ខ្លាចប៉ះពាល់លើឯកសារទេប៉ុន្តែបើសិនជាកុំព្យូទ័ររបស់យើងនឹងជាកុំព្យូទ័រដែលគេប្រើហើយគេយកមកឲ្យក្បាល Windows ថ្មីយើងត្រូវស្គាល់ត្រាយណាត្រាយ Windows ត្រាយណាត្រាយ data គឺត្រូវស្គាល់ឲ្យបានច្បាស់ក្នុងករណីដែលមិនច្បាស់យើងចូលដល់កន្លែងហ្នឹងគឺត្រូវ cancel ចូលទៅមើល Windows ជាក់ស្ដែងថាត្រាយណាត្រាយ C ត្រាយណាត្រាយ data អញ្ចឹងនៅកន្លែងនេះបើសិនជា Windows កុំព្យូទ័រដែលគេប្រើហើយវាប្រកាសជាមានត្រាយមក3 4ណាបាទអញ្ចឹងហើយណាក៏វាមាន3ដែរអញ្ចឹងយើងត្រូវរើសមកអញ្ចឹងបើសិនជាយើងលុបគឺលុបតាមត្រាយ Windows ទេកុំលុបត្រាយ data របស់គេឥឡូវកន្លែងនេះគឺយើងត្រូវធ្វើការបង្កើត partition ថ្មីឬក៏យើងត្រូវធ្វើការចែក partition អញ្ចឹងដើម្បីចែក partition ទី1តើតែ partition របស់យើងហ្នឹងជាប្រភេទ unallocated space អញ្ចឹងបើសិនជាវាមិនមែនជាប្រភេទ unallocated space ទេគឺយើងមិនអាចចែកបានទេអញ្ចឹងកន្លែងនេះដោយសារតែវាជាប្រភេទ unallocated space ហើយអញ្ចឹងយើងចែកយកតែម្ដងមកប៉ុន្តែបើសិនបើក្នុងករណីដែលវាមិនមែនជាប្រភេទ unallocated space ទេហើយយើងចង់ចែក reset ថ្មីយើងត្រូវនេះ delete វាសិនអាហ្នឹងមិនយើងអាចប្រើបានអូខេអញ្ចឹងឡើយនេះចែក partition ចុចនៅលើហ្នឹងមកហើយយើងចុចនៅលើពាក្យ new នេះអញ្ចឹងវាមាន3អូវាមានមិនមែនមាន3មានច្រើនប៉ុន្តែគេប្រើទូទៅគឺមាន13ទេ delete មានន័យថាយើងធ្វើការ delete ត្រាយរបស់យើងហ្នឹងមកជា unallocated space format មានន័យថាបន្ទាប់ពីយើងបង្កើត partition ហើយត្រូវតែ format បានប្រើបាន new នេះមានន័យថាយើងបែក unallocated space របស់យើងនេះទៅជា partition បន្ថែមទៀតអញ្ចឹងកន្លែងនេះគឺយើងត្រូវយកពាក្យ new មកដើម្បីបង្កើត partition ថ្មីអញ្ចឹងដល់ពេលយើងចុចលើពាក្យ new អាកន្លែងសារនេះវាឲ្យយើងបញ្ចូលអញ្ចឹងមានន័យថាឥឡូវ space ដែលយើងមាននេះគឺមានចំនួន50G ឥឡូវយើងចង់ចែក partition របស់យើងនឹងដាក់ប្រមាណ G
អញ្ចឹងដាក់ប្រមាណជីអីប្រមាណជីយើងត្រូវគិតទៀតមកថាឥឡូវបើសិនជាថាទីយើងមាន50ជីយើងគួរតែដាក់ទៅឲ្យវាដូរប្រមាណជីយើងគួរតែដាក់សម្រាប់ទុកចំណីឬក៏ត្រាយឌីរបស់យើងហ្នឹងប្រមាណជីឧទាហរណ៍ថាឥឡូវសម្រាប់50ជីនេះខ្ញុំសូមទុកសម្រាប់ត្រាយឌីរបស់យើងគឺ15ជីបញ្ជាក់អានេះគាត់ថាខ្ញុំឧទាហរណ៍ទេជាក់ស្ដែងដាក់ប្រមាណគឺអាស្រ័យទៅតាមតម្រូវការជាក់ស្ដែងប៉ុន្តែបញ្ជាក់បើសិនជាអាចយើងគួរតែដាក់ត្រាយស៊ីឲ្យធំតិចមកដោយសារអីដាក់ត្រាយស៊ីតូចពេកយ៉ាងតែកន្លងកម្មវិធីពេញអស់គឺអត់ងាយទាញ spec យកដាក់វិញទេអាហ្នឹងគឺត្រូវការកម្មវិធីជំនួយថាអីទៀតជាឧទាហរណ៍ថា 50G ត្រង់នេះអញ្ចឹងខ្ញុំចែកមកកាន់ត្រាយ D នេះ 15G អញ្ចឹងនៅសល់ប៉ុន្មានទៀតសល់45G ទៀតគឺខ្ញុំដាក់ទៅលើត្រាយ C អញ្ចឹងត្រាយ C របស់យើងគឺ45G អូខេអញ្ចឹងខ្ញុំនឹងចែកមកហើយចែកយើងចង់ចែកត្រាយ D មុនក៏បានត្រាយ C មុនក៏បានដែរប៉ុន្តែជាទូទៅបើសិនជាថ្មីអញ្ចឹងគឺយើងត្រូវចែកតែត្រាយ C នេះមុនណាអញ្ចឹងយើងត្រូវគុណមកឥឡូវ 35G ប៉ុន្តែកន្លែងនេះគេអត់ឲ្យយើងដាក់ G ទេដាក់ជា megabyte ឥឡូវយើងត្រូវធ្វើម៉េចដើម្បីអាចដឹងថា 35G ហ្នឹងវាស្មើនឹងប្រមាណមេបាទយក35គុណប៉ុន្មានបាទ35គុណនឹង1024តែឥឡូវនេះយើងគុណមកខ្វាច់នោះគឺប្រមាណណាអូខេអញ្ចឹងចាំបន្តិច35000ម៉ានទៀត840ត្រូវហើយអូខេបន្តមកទៀតយើងចុចលើពាក្យ apply មកដើម្បីយល់ព្រមក្នុងការបង្កើតអញ្ចឹងខ្ញុំ apply មួយតនេះឡើយនេះចានេះយើងគុណឃើញប៉ុន្មានដាក់ប៉ុណ្្នឹងមកបាទហើយ apply មកហើយវាសួរយើងបញ្ជាក់អូខេអញ្ចឹងយើងចាំបន្តិចនេះអញ្ចឹងយើងនឹងឃើញអានេះគេដាក់ថា primary គឺត្រាយ C របស់យើង 45G ហើយវាកាត់50មេនេះទៅកាន់ system result អាហ្នឹងគឺវា auto កាត់ឲ្យខ្លួនឯងណាអញ្ចឹងយើងនៅសល់ allocated space ប្រហែលទៀតសល់ 15G ទៀតអញ្ចឹងអា 15G សល់ហ្នឹងយើងចង់ដាក់វាជាត្រាយ D អញ្ចឹងយើងចុចនៅលើហ្នឹងមកយកពាក្យ new មក new ហើយកន្លែងនេះបើសិនជាក្នុងករណីថាឥឡូវ 15G នេះយើងចង់បែកទៅជា 7G 8G ទៀតអាហ្នឹងយើងចែកវាទៅតាមហ្នឹងមកប៉ុន្តែបើសិនជាយើងអត់ចង់បែកទេចង់ដាក់ទាំងអស់អូខេអាហ្នឹងយើងមិនបាច់កែប្រែទេ apply មកបាទតោះនេះគ្នាយើងឡើយនេះបាទបន្ទាប់ពីយើងអញ្ចឹង 3D នេះ 15G 3D 15G នេះយើងបង្កើតថ្មីបានហើយក៏ប្រើអត់បានដែរដើម្បីអាចប្រើបានត្រូវ format វាម្ដងទៀតអញ្ចឹងយើងចុចលើ 3D នេះបាទឬក៏ partition 3យើងនេះ format មកហើយវាសួរយើងបញ្ជាក់ថាចង់ format អត់អូខេអញ្ចឹងទុកឲ្យវា format សិនមកអូខេអញ្ចឹងតោះនេះគឺយើងកន្លែងនេះបន្តទៀតកន្លែងនេះយើងដាក់នៅកន្លែងយកម៉ៅយើងមកคลิกកន្លែង 15G មាន error អញ្ចឹងយើងត្រូវដាក់នៅខាងលើនេះយើងយកម៉ៅរបស់យើងមកចុចនៅខាងលើនេះមានន័យថាម៉េចមានន័យថានៅពេលដែលយើង install Windows គឺយើងយកអាទីតាំងដែលយើងចុចពីលើនេះគឺជាទីតាំងត្រាយ C ឬក៏ត្រាយ Windows របស់យើងអញ្ចឹងយើងចុចនៅលើហ្នឹងហើយមកខាងក្រោមនេះចុចនៅលើពាក្យ next បាទតនេះឡើយនេះអូខេអ្នកអត់តន់លើកដៃអូខេចែក partition នេះហើយនៅអូខេឥឡូវខ្ញុំទៅមើលសិន
dương thử nịch mà nịch chẳng mà đo vẹn đi dương thử trăm miệng du tích ao bia tận ca chóp mà cho tay đừng hiến to tiền chẳng những số chẳng to ok lại đi cái dương rơ regen chẳng regen phải dương cứ United States là ngay dương bạch tờ rơ ấy là tiệt tỷ chẳng cái lại đi cứ dạ còn em đi dương lại đi dạ ba này ăn to ăn ok ắt miền bà chẳng dương trăm mà nhập tiết sân mà đừng mà nhập IP nhập ấy mới được liền dù đấy đó chồng hãy xua mơ mình bạn nói cho ok chẳng keyboard tam bất keyboard nó dừng rồi hay mà đó đi nơi rồi tiết đó có bỏ chẳng keyboard dừng rồi scroll cho khó màu United States International bạn scroll cho khó tí ra vô United States International vào bà scroll cho khó mà mình scroll lang lứa nó hay dưới môn nó ngà Peter Ball scroll lang lứa để scroll cho khó mình tao này ăn to ăn ok chẳng United States International ấy yeah อันนี้គឺគេសួរយើងចង់ add scan keyboard layout អត់ចឹងយើងអត់ចង់ add ទេតាមពិតវាត្រូវមានផ្នែក Unicode ទៀតប៉ុន្តែអាហ្នឹងយើងចាំត្រឡប់ software code ទៅយើងមិនបាច់ add មកទៀតទេអញ្ចឹងកន្លែងនេះបាទយើងចុចយកពាក្យ skip បាទយើងអត់ត្រូវការ add keyboard បន្ថែមទេបាទតោះនេះនេះយើងអ្នកអត់តន់មានទេអូខេតទៀតអញ្ចឹង skip ហើយយើងចាំបាទមួយញ៉ាប់ទៀតអូខេអញ្ចឹងហើយ set up ហ្នឹងគឺគ្នាយើងអាចសម្រាប់បានណាបាទតែគាត់ថាវាគេហៅទៀតហ្នឹង10ម៉ោងអូខេ3កន្លែង
គ្នាយើងចោតកន្លែងហ្នឹងហើយបាទសិនបាទហើយយើងចេញទៅផ្ទះបានអញ្ចឹងកន្លែងនេះវាមាន personal user ហើយនឹង organization អញ្ចឹងយើងប្រើនេះគឺសម្រាប់ប្រើផ្ទាល់ខ្លួនទេអញ្ចឹងយើងយក personal use មកចុចនៅលើហ្នឹងមកបាទហើយ next ទៀតអញ្ចឹងនេះយើងយក personal use next បាទចាំបន្តិចទៀតខ្ញុំទៅដល់កន្លែងហ្នឹងដែរចូលឥឡូវនេះយើងមកដល់ហ្នឹងដែរ
số của nhóm mình đó ok chân cái này ní cái chân ở dương add Google account thua chia user cho nó trong computer của dương á để sao để ấy để sao dùng cho một internet nè chứ mà xin thì dương vậy pi smart phiếp Google account ấy vì secure chiếng local account của dương vấn đề để sao đặt này dương mà đặt Google account add là mình miễn miễn on chứ mà xin thì dương ở trang đặt Google account đấy vô việc thá nè thích nó lừa việc offline account nào còn đây thì dương nè đôi nhóm bạn nè đôi nhóm check nó lừa việc offline account nó kiên thằng nè ok hơi mà đo cho nên nếu dương này tiệt màu cho đi nhưng xong này tới sân á bạn nè đội nhóm to đấy chồng để cho bạn đăng tiên ok bà cho trang tiết bà cùng khóa cho offline ra tiền nè cái này offline mà nhá bà thì nhóm vô không chạy cái tiền hay rồi vì xa đau mau cái này tại bà cái đấy được như saoต่อมาទៀតពេលយើង offline ហើយមកដល់កន្លែងនេះយើងអត់ចុច next ទៀតទេយើងយកពាក្យ limit experience នេះសាក់ចុចលើ limit experience ណាបាទហើយបាទ limit experience នេះនៅតែជាប់ប៉ុណ្ណឹងទៀតបាទមានតែជួសទឹកភ្នែកឲ្យបន្តដំណើរទៅមុខទៀតអូខេដល់អញ្ចឹងមកដល់កន្លែងយើងបញ្ចូលឈ្មោះ user ឲ្យអញ្ចឹងអ្នកដែលទៅមុនចាំតិចសិនបាទមកដល់កន្លែងនេះនៅដល់ហើយអូខេអញ្ចឹងខ្ញុំសូមដាក់ឈ្មោះមកឧទាហរណ៍ថាឈ្មោះបាទរស់មិនយូរបាទយើងចង់ដាក់ឈ្មោះអីដាក់ទៅអីកាកោគោគីគីអីដាក់តាមបាទបេះដូងហើយ next មកអញ្ចឹងឈ្មោះនេះឈ្មោះអីគឺឈ្មោះ user យើង log in ណាបាទតោះណា password password ចង់ដាក់អីដាក់ទៅប៉ុនកុំឲ្យបាក់កុំឲ្យដាក់ឲ្យមកសួរខ្ញុំវិញខ្ញុំមិនដឹងទេអញ្ចឹងខ្ញុំដាក់លេខ1ដើម្បីស្រួលចាំអញ្ចឹង password នេះលេខ1 next មក confirm password លេខ1 next ទៀតអូខេតោះនេះកន្លែងនេះតោះអ្នកអត់តន់អត់មានទេកន្លែងនេះ security question អញ្ចឹងយើងរើសសំណួរអីរើសទៅហើយយើងមិនបាច់ទៅ strict មើលសំណួរណាយើងគួរឆ្លើយបាទដាក់ឲ្យតបានទេកន្លែងនេះហ៎អញ្ចឹងយើងរើសហើយចម្លើយដាក់អីដាក់ទៅឧទាហរណ៍ខ្ញុំខ្ជិលគិតច្រើនកូកូបាទកុំឲ្យស្មុគស្មាញរឿងសួរសំណួរហ្នឹងហើយ enter បាទអញ្ចឹងខ្ញុំដាក់កូកូហើយ next មក next ហើយយើងចូលសំណួរទី2បាទរើអីរើទៅកូកូទៀតមកហើយ next ទៀតបាទដូចថង slow motion ដល់ហ្នឹងបាទសំណួរទី3រើអីរើទៅហើយកូកូទៀតមកហើយ next ទៀត
ok chứ anh ấy khi dương còn là mơ tới cứ ở bên này thế cứ user bà cho nhầm đặt máu ở tia ra rùa mình vú bà lịch mùi security question bà coco nô tí pi coco tiết chẳng phải chết lại đi rồi sầm nô ấy rồi tới chụp lại đã ấy đã từ cùng thực khoaដោយសារតែម៉ាស៊ីនខ្ញុំតែយ៉ាង